ចែកទៅជាប់ចែកទៅគៀងហ្មងចែកអត់ចេញដល់ពេលចែកអត់ចេញខាងលើមានបាល់អីមិនឃើញអាម៉ាល់វាសុកចិត្តអាម៉ាអាម៉ៅអាម៉ៅវាសុកចិត្តនេះអាម៉ៅវាសុកចិត្តអូសវាសុកចិត្តអូសទៅខ្លួនវាទៅខូចក៏ខូចទៅអូបើយើងនិយាយពីរំពឹងមកការរំពឹងវិញពូរំពឹងលើពី100លើ100ទៀតនោះយប់មិញរំពឹងខ្លាំងណាពូរំពឹងខ្លាំងណាស់អញ្ចឹងបានអាការខកចិត្តដោយសារការរំពឹងនឹងវាឈឺឈឺឈឺលោតដល់ពូសឹងថាលេងចង់រស់នៅឈឺចាប់ទី1បរាជ័យដោយសារយើងរំពឹងខ្ពស់ពេកទី2ពួកអាដែងក្មេងៗវាឌឺអាក្មេងៗវាឌឺវាឌឺហើយវាឌឺវាឌឺហើយវាដោយសារពូគឺជាមេធំរបស់ម៉ាឌ្រីតនៅស្រុកខ្មែរនោះពួកអាថោកទៀតអាឈួតអាឆាន់នោះអានោះអានោះគង់គាត់អស់ព្រះនោះអានោះអញសង្ស័យតែនៅនៅបានយូរអញចង់ដេញក្បាលទៅនៅវត្តនោះអានោះពូនិយាយទៅវាមិនចង់និយាយអីច្រើនពួកយើងទទួលស្គាល់ថាយើងបរាជ័យយើងចាញ់ហើយយើងបាក់ទ័ពហើយតែយើងនៅសល់ពេលវេលាមួយទៀតខែ5យើងនៅសល់ពេលវេលាមកប្រកួតចុងក្រោយទៀតឯក្លាស៊ីកូជើងទី2ខែ5អាហ្នឹងពូត្រូវតែពង្រឹងចុះទៅខ្លួនឯងផ្ទាល់មកដើម្បីទៅតាមដានការប្រខាត់របស់ម៉ាឌ្រីតទៅមើលស្ថានភាពរបស់កីឡាករដោយអាបាត់ដោយអាអាអាម៉ៅអាប៉េរ៉ូឌ្រីហ្គោពូអត់បដ ாய் អញ្ចឹងទៀតទេអាឡុនសូគាត់ស្ទើរស្ទើរខ្លាំងណាស់ជំនាន់កាឡូសេឡូទីគាត់ចេះឆ្នៃកីឡាករគាត់ចេះឆ្នៃកីឡាករបានតែគាត់ចេះប្រើកីឡាករតាមកលៈទេសៈនិយាយទៅកាឡូសេឡូទីដូចឆាយឆាយអញ្ចឹងប្រើមនុស្សតាមសមត្ថភាពប៉ុន្តែអាឡុនសូអត់ទេអាឡុនសូពូមើលទៅការដឹកនាំរបស់គាត់ដូចយានសៅអញ្ចឹងសូនសាញសូនសាញដាក់អានេះមិនដាក់អានឹងចូលហើយមិនទុកចិត្តដូចដាក់រ៉ូទ្រីហ្គោអញ្ចឹងអូដាក់រ៉ូទ្រីហ្គោទៅខ្លាចរ៉ូទ្រីហ្គោលេងទៅអត់អត់ដូចអ្វីដែលគាត់ចង់បានអត់ដូចនឹងយុទ្ធសាស្ត្រដែលគាត់ដាក់ឲ្យហ្នឹងកន្លែងហ្នឹងដែលពូមើលទៅអាឡុនសូគាត់គាត់ experience របស់គាត់គាត់គាត់នៅស្ទើរសំខាន់គឺប៉ះបាសេហ្នឹងមកចាញ់ក្រុមណាផ្សេងពូអត់ខ្វល់ទេចង់ចាញ់អាតេចាញ់អីក៏ដោយពូមិនដែលខ្វល់មិនដែលមិនដែលយកបេះដូងយកអារម្មណ៍ទៅ focus លើការប្រកួតលើលទ្ធផលហ្នឹងទេប៉ុន្តែអាចាញ់បាសេនេះវាឈឺវាឈឺរកអ្វីប្រៀបផ្ទឹមពុំបានណាវាប្រៀបដូចជាពពកដែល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 កំពុងតែរសាត់អណ្ដែតមកដុំខ្មៅវាអត់មានពេលដែលស្រឡះហ្មងការឈឺចាប់ហ្នឹងគឺវានៅពេញបេះដូងពូហ្មងចឹងបានពូអត់ចង់និយាយអីទាំងអស់ពេលហ្នឹង I don't talk with about this game at yes nine last night ហើយគ្មានហេតុផលអីដូចថាអូមកពីម៉ៃសគុណម៉ៃសគុណគ្រប់ត្រូល Real Madrid ម៉ៃសគុណគ្រប់ត្រូលតាំងពីដើមមកទៅវាមិនមែនដើមចមកពីម៉ៃសគុណនេះណាអានេះពូទទួលស្គាល់ថាការលេងយប់មិញគឺយើងលេងកម្រិតស្ទើរពិបាកខ្លាំងពេលប៉ះ Real Madrid ពេលប៉ះ Barcelona គាត់ថា Barcelona ចាប់ផ្ដើម pressing high pressing លៀមបា Real Madrid បាត់បង់ម្ចាស់ការហ្មងបាត់បង់បាល់ហ្មងការពារទៅបិទអាម៉ាល់បិទអត់ជាប់បិទរ៉ាហ្វីញ៉ាបិទអត់ជាប់គាត់ថា Robert Lewandowski អាបាល់គ្រាប់ទី1ចោះមកបាល់គ្រាប់ទី1គ្រាប់ទី2គ្រាប់ទី1វាមិនគូមិនគូកើតឡើងមិនគូកើតឡើងហ្មងចឹងមិនថាកំហុសគ្រប់យ៉ាងវាមិនមែនមកពីម៉ៃសគុណទេឈឺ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 រតនសិលាពងឈឺនិយាយតែឈឺឈឺមែនឈឺខ្លាំងការឈឺចាប់នេះវាពិបាកនឹងបំភ្លេចវាពិបាកនឹងនឹងព្យាបាលខ្លាំងតែ តែពូមិនទៅគិតអីដល់ខែ5ជើងទី2ទេសំខាន់អាអាការឈឺចាប់ផ្លូវចិត្តពេលហ្នឹងឯងដែលវាកំពុងតែធ្វើទុកបុកម្នេញនៅក្នុងទ្រូងអូឈឺខ្លាំងណាស់រៀលមិនទទួលស្គាល់ថាជំនាន់តាកាឡូសេឡូទីដឹកនាំរៀលខ្លាំងណាស់រៀលអាចកែប្រែរៀលអាចផ្លាស់ប្ដូរគ្រប់ស្ថានភាពគ្រប់ស្ថានភាពជាមួយក្រុមណាក៏ដោយយើងសម័យមើលការពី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  Champions League ប៉ះប៉ារីសប៉ះ Man City អូប៉ុន្តែដល់ពេលដូរគ្រូដល់ពេល Alonso ដឹកនាំនេះពូមើលឃើញថាភាពទុំខ្សោយនិងចំណុចខ្វះខាតរបស់ Alonso មានច្រើនពួកគាត់ដឹកនាំនៅ Dortmund មិនប្រកាសថាគាត់ដឹកនាំអូដឹកនាំ Leverkusen លើកពានគាត់ដឹកនាំ Leverkusen នៅនៅអាល្លឺម៉ង់ជោគជ័យគាត់មកដឹកនាំក្លឹបក្លឹបធំអញ្ចឹងវាជោគជ័យគឺមិនទេហើយថាពួកអាដែកបាសេទៅវាឌឺដងពូវាឲ្យពូហែកអាវវាឲ្យពូលោតទឹកវាឲ្យពូនេះធ្វើអត្តឃាតទៅចងកទៅលេបថ្នាំទៅយីកណ្ដួយម៉ែពូអាតៃហោងទៅនេះកតាបកិច្ចពូប្រសិនបើពូត្រូវលះបង់ជីវិតបែបហ្នឹងមែនពូទៅចិត្តចូលធ្វើទៅហ៊ានកាន់កភ្លើងនោះបាញ់តទល់ជាមួយពូអាថោកទៀតថៃហ៎តែគាត់ថាបើផ្លូវចិត្តពូពេលហ្នឹងគឺវាខ្ទេចខ្ទាំអស់ហើយវាពិបាកនឹងផ្សះផ្សាអំណាក់ដានជើងឲ្យស្រួលបួបន្តិចខមមិនមួយខ្ញុំបងឯងឲ្យមានសិលធម៌បន្តិចណាប្រយ័ត្នខ្ញុំប្រាប់ថាប្រយ័ត្នខ្លួនមែនទែនប្រយ័ត្នទៀកបណ្ដឹងដល់ផ្ទះតិចថាមេធាវីដល់ផ្ទះតិចថាអូបងអូនចាក់អត់មានយោគយល់បងឲ្យដើរជាមួយគ្នាទៅចែកជំនួយអីរាប់អានគ្នាបងប្អូននៃស្លាប់ប្រុសក្នុងសួនផ្កាប៉េះឲ្យស្រួលបួបន្តិចណាណាក់ដានជើងខ្ញុំប្រាប់ឲ្យហើយអាណាក៏ដោយឯងទៅចូលមកភ្លើឌឺដងអញប្រាប់អញឲ្យមេធាវីធ្វើការតាមផ្លូវច្បាប់អញនិយាយគ្នាហើយអញសុខចិត្តចំណាយលុយអញមិនចង់និយាយមកណាទាំងអស់គួរទេគាត់ចូលគាត់ឡើងមាននៅតែមិនគួរនៅតែមិនមិនក៏ទៅជាអញ្ចឹងមិនក៏ទៅជាអញ្ចឹងស្អីគេ ស្អីគេ